អញ្ញាធរខេត្តស្ទឹងត្រែងបើកកិច្ចប្រជុំស្ដីពីការរៀបចំសណ្ដាប់ធ្នាប់ដើម្បីកែលម្អសោភ័ណភាពទីក្រុងស្អាតអាចឧត្តមសសពុត្រាអភិបាលនៃគណៈអភិបាលខេត្តស្ទឹងត្រែងនិងជាប្រធានគណៈបញ្ជាការឯកភាពរដ្ឋបាលខេត្តបានថ្លែងក្នុងពិធីបើកកិច្ចប្រជុំនៅក្នុងសាលាខេត្តស្ទឹងត្រែងកាលពីពេលថ្មីៗនេះដែលមានការអញ្ជើញចូលរួមពីថ្នាក់ដឹកនាំខេត្តក្រុងស្រុកកងកម្លាំងទាំង3ស្ថាប័នព្រមទាំងមន្ត្រីអង្គភាពពាក់ព័ន្ធក្នុងខេត្តស្ទឹងត្រែងតម្រូវឲ្យអនុវត្តរៀបចំកែលម្អដាក់ភ្លើងពណ៌ចម្រោះខ្វាត់ខ្វែងនៅតាមដងផ្លូវស្ពានសេកុងស្ពានមេគង្គក៏ដូចជាដាំកូនឈើគ្រប់ប្រភេទនៅតាមសួនច្បារជាម្លប់ដើម្បីទាក់ទាញភ្ញៀវទេសចរជាតិនិងអន្តរជាតិមកលេងកំសាន្តទស្សនានៅខេត្តស្ទឹងត្រែងឲ្យកាន់តែច្រើននៅឆ្នាំនេះឯកឧត្តមសសពុត្រាអភិបាលខេត្តស្ទឹងត្រែងនិងជាប្រធានគណៈបញ្ជាការឯកភាពរដ្ឋបាលខេត្តលោកបានសង្កត់ធ្ងន់ទៅលើ2បញ្ហាការរៀបចំបោះសម្អាតបរិស្ថានអនាម័យនៅជុំវិញក្រុងស្ទឹងត្រែងត្រូវយកចិត្តទុកដាក់អនុវត្តឲ្យបានមឹងម៉ាត់បំផុតដើម្បីពង្រឹងសន្តិសុខសណ្ដាប់ធ្នាប់របៀបរៀបរយសង្គមគឺមិនអនុញ្ញាតឲ្យលក់ដូរពាសវាលពាសកាលនៅលើសួនច្បារតយ៉ាប់តាមផ្ទះមកលើចំណីផ្លូវឬដាំបង្គោលប៉ាណូនិងឆ្លាក់ឈ្មោះម៉ាកយីហោផ្សេងៗនៅលើចំណីផ្លូវសាធារណៈនោះទេអភិបាលខេត្តស្ទឹងត្រែងក៏បានណែនាំដល់មន្ត្រីជំនាញពាក់ព័ន្ធតែរៀបចំសណ្ដាប់ធ្នាប់នៅក្នុងក្រុងស្ទឹងត្រែងមិនថាចំណតបេនឡានមិនថាអាជីវករលក់ដូរតយ៉ាប់តាមផ្ទះធ្វើផ្ទះអង្គលចូលលើផ្លូវរត់មួយចំនួនអ្នកខ្លះទៀតបោះបង្គោលប៉ាណូនិងផ្លាកយីហោផ្សេងៗមិនត្រូវប្រើប្រាស់នៅលើចំណីផ្លូវសាធារណៈទេត្រូវឲ្យគាត់ចូលទៅលក់នៅក្នុងផ្សារឲ្យផុតពីផ្លូវដើម្បីទុកផ្លូវដើរថ្មើរជើងឲ្យបានទូលំទូលាយងាយស្រួលក្នុងការធ្វើដំណើរព្រោះថាខេត្តយើងឥឡូវនេះមានភ្ញៀវទេសចរជាតិនិងអន្តរជាតិកំពុងនិយមចូលចិត្តមកទស្សនាលេងកំសាន្តច្រើននៅខេត្តស្ទឹងត្រែងបច្ចុប្បន្នម្ល៉េះហើយកុំឲ្យគេវាយតម្លៃថាខេត្តយើងអត់មានសណ្ដាប់ធ្នាប់សោះតែការពិតអាជ្ញាធរខេត្តក្រុងបានខិតខំប្រឹងប្រែងយកចិត្តទុកដាក់យ៉ាងខ្លាំងណាស់មន្ត្រីរាជការម្នាក់នៅក្នុងខេត្តបានឲ្យដឹងនៅរសៀលថ្ងៃទី12ខែកញ្ញានេះថាថ្មីៗនេះលោកអភិបាលខេត្តស្ទឹងត្រែងនិងជាប្រធានគណៈបញ្ជាការឯកភាពរដ្ឋបាលខេត្តបានបើកកិច្ចប្រជុំស្ដីពីការងារផ្សេងៗនិងការរៀបចំសណ្ដាប់ធ្នាប់សន្តិសុខសង្គមនៅជុំវិញផ្សារសួនច្បារនិងផ្លូវសាធារណៈក្នុងក្រុងស្ទឹងត្រែងជាដើមសូមបញ្ជាក់ថានៅពេលមានភ្ញៀវគណៈប្រតិភូឬមានអ្នកធំចុះទស្សនកិច្ចខេត្តស្ទឹងត្រែងម្ដងៗឃើញថាការរៀបចំសណ្ដាប់ធ្នាប់ការចុះណែនាំដល់អាជីវករលក់ដូរលើចំណីផ្លូវតាមសួនច្បារនិងផ្លូវសាធារណៈខាងលើព្រមទាំងចំណតបេនឡានមិនថាអាជីវករលក់ដូរតាមរទេះរុញរ៉ឺម៉កម៉ូតូនោះទេគេសង្កេតឃើញថាមានរបៀបរៀបរយស្ងាត់ល្អប៉ុន្តែឃើញថាបានត្រឹមតែមួយថ្ងៃឬពីរថ្ងៃប៉ុណ្ណោះគឺមកដាក់លក់វិញជាដដែលដោយចំណាត់ការនោះហាក់ដូចគ្មានប្រសិទ្ធភាពពាក្យចាស់បានពោលថាដូចវែកចោលអញ្ចឹងមិនដឹងមានអ្វីនៅពីក្រោយនោះទេប៊ូស្ត្រងឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់ Superior Thai Award ប៊ូស្ត្រងក៏ទទួលបានមេដាយមាសគុណភាពល្អ5ឆ្នាំជាប់ៗគ្នា